មានយុវជនជាច្រើនអ្នកបានដាក់វីដេអូខ្នាតខ្លីរបស់ខ្លួនចូលរួមប្រកួតនៅស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរាក្រោមប្រធានបទការពារជីវៈចម្រុះក្នុងប្រទេសកម្ពុជានិងរួមគ្នាចូលរួមកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិកកម្ពុជាស្នាដៃរបស់យុវជនមហាជននិងនិស្សិតជាច្រើនបានបង្ហាញគំនិតច្នៃប្រឌិតរបស់ខ្លួននឹងការអប់រំក្នុងការការពារបរិស្ថានប្រទេសកម្ពុជាកម្មវិធីនេះធ្វើឡើងក៏ជាការបំផុសផ្នត់គំនិតប្រជាពលរដ្ឋជាពិសេសយុវជនក៏ដូចជាសិស្សានុសិស្សឲ្យចូលរួមស្រឡាញ់និងការពារបរិស្ថាននេះបើតាមការឲ្យដឹងពីអាយដាមខ្វៃអតិចារអគ្គនាយកនៃអគ្គនាយកដ្ឋានស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរានៅថ្ងៃទី4ខែតុលាឆ្នាំ2018អាយដាមបញ្ជាក់ថាមូលហេតុដែលទូរទស្សន៍អប្សរាជ្រើសរើសប្រធានបទនេះព្រោះថាបញ្ហាបរិស្ថាននាពេលបច្ចុប្បន្នកំពុងប្រឈមជាខ្លាំងទៅនឹងការបំពុលទឹកបំពុលបរិយាកាសជាពិសេសទាក់ទងទៅនឹងសំរាមនិងសំណល់ផ្លាស្ទិកដែលប្រជាពលរដ្ឋរស់នៅក្នុងតំបន់នីមួយៗគួរដឹងពីកាតព្វកិច្ចរបស់ខ្លួនក្នុងការចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីបរិស្ថានបរិសុទ្ធពីព្រោះថាបញ្ហាបរិស្ថានកំពុងតែជាបញ្ហាប្រឈមនៅក្នុងជាពិសេសនៅតាមទីប្រជុំជនដែលយើងត្រូវតែយករួមគ្នាយកចិត្តទុកដាក់ទៅលើសំរាមបញ្ហាសំរាមនិងការប្រើប្រាស់ផ្លាស្ទិកបើទោះបីជាមកគាំទ្រយុវសិស្សមកពីសាកលវិទ្យាល័យជាតិគ្រប់គ្រងបាននិយាយថាខ្លួនពិតជាទទួលបានចំណេះដឹងជាច្រើនទាក់ទងទៅនឹងបរិស្ថាននៅពេលដែលគាត់បានទស្សនាវីដេអូខ្នាតខ្លីនេះរួចធ្វើឲ្យពួកគាត់អាចយល់ថាពលរដ្ឋខ្មែរជាច្រើនអាចយល់ដឹងពីបរិស្ថានបរិសុទ្ធកម្មវិធីនេះវាជួយបានច្រើនពីព្រោះជួយឲ្យប្រជាជនខ្មែរទាំងអស់យល់ដឹងពីការពារបរិស្ថាននិងការអភិរក្សសត្វព្រៃហើយកម្មវិធីនេះវាផ្ដល់ថាប្រយោជន៍ជាច្រើនកុំឲ្យប្រជាជនយុវខ្មែរយើងជាច្រើនដូចជាការចោលសំរាមផ្ដេសផ្ដាសការសម្លាប់សត្វព្រៃជាដើមយល់ដឹងពីការការពារបរិស្ថានដូចជាកុំចោលថង់ផ្លាស្ទិកហើយមួយផ្នែកធំទៀតគឺឲ្យប្រជាជនខ្មែរយើងទាំងអស់ចូលរួមការពារបរិស្ថានទីប្រឹក្សាប្រព័ន្ធផ្សព្វផ្សាយលោកអល់កំសួរបញ្ជាក់ថាយុវជនជាច្រើនហាក់មានការចាប់អារម្មណ៍ចំពោះការប្រកួតវីដេអូខ្នាតខ្លីដែលត្រូវបានទូរទស្សន៍អប្សរារៀបចំឡើងនេះណាស់យោងហេតុផលថាបើទោះបីជាសិស្សជាច្រើនរវល់ការសិក្សារបស់ខ្លួននៅសកលក៏ដោយក៏ពួកគាត់បានចំណាយពេលវេលារបស់ខ្លួនដើម្បីផលិតវីដេអូដើម្បីចូលរួមលើកស្ទួយការយល់ដឹងពីបរិស្ថានពិសេសប្រព័ន្ធជីវៈចម្រុះល្អនិងកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកសិស្សមួយចំនួនគាត់នៅរៀននៅមហាវិទ្យាល័យនៅសកលវិទ្យាល័យដែលសកលវិទ្យាល័យនោះខាងផ្នែកបច្ចេកទេសផ្សេងៗខាងផ្នែកតិចណូឡូជីខាងផ្នែកអក្សរសាស្ត្រអីជាដើមប៉ុន្តែគាត់ប្រើប្រាស់ពេលវេលារបស់គាត់ដើម្បីមកផលិតវីដេអូតាក់ទងទៅនឹងបរិស្ថានទៅវិញនេះគឺជាការស្វែងយល់របស់សិស្សនិស្សិតទៅលើវិស័យបរិស្ថានដើម្បីការពារទៅមិនឲ្យប្រទេសកម្ពុជាយើងមានប្រព័ន្ធជីវៈចម្រុះបានល្អហើយកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកខ្ញុំសង្កេតឃើញថានៅក្នុងប្រធានបទនៃការប្រកួតវីដេអូខ្នាតខ្លីនេះយើងផ្ដោតទៅលើប្រធានបទ2ជាក់លាក់គឺការទប់ស្កាត់ការប្រើប្រាស់ថង់ផ្លាស្ទិកហើយនឹងការលើកកម្ពស់ធម្មិចឲ្យប្រជាពលរដ្ឋស្គាល់អំពីជីវៈចម្រុះនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងហើយយើងឃើញមានវីដេអូជាច្រើនតាក់ទងទៅនឹងជីវៈចម្រុះផងតាក់ទងនឹងការវិវត្តនៃការបរិស្ថានធ្វើបរិស្ថានល្អធ្វើឲ្យទីក្រុងស្អាតការទប់ស្កាត់ការប្រើប្រាស់ការចោលថង់ផ្លាស្ទិកជាដើមនេះយើងឃើញមានច្រើនវីដេអូដែលចូលរួមប្រកួតនៅទីនេះលោកបន្តថាវីដេអូរបស់យុវជនមិនត្រឹមតែបំផុសដល់ពលរដ្ឋឲ្យយល់ដឹងពីបរិស្ថានប៉ុណ្ណោះទេប៉ុន្តែថែមទាំងចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីបរិស្ថានស្អាតជំរុញវិស័យទេសចរនិងកំណើនសេដ្ឋកិច្ចរបស់ពលរដ្ឋថែមទៀតលោកមេងមនីរៈប្រធាននាយកដ្ឋានជីវៈចម្រុះនៃក្រសួងបរិស្ថានបានបញ្ជាក់ថាមានតែការចូលរួមរបស់មហាជនទេទើបបរិស្ថានកម្ពុជាយើងមានភាពស្រស់បំព្រងមានតែយុវជនហើយនិងមហាជនទេដែលបានជាកម្លាំងទាំងកម្លាំងចិត្តកម្លាំងកាយទាំងអស់ក្នុងការចូលរួមថែសាចូលរួមជាមួយរាជរដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធបាទហើយយើងសង្ឃឹមថានឹងមានយុវជនចំនួនក្រោយទៀតក៏ដូចជាមហាជនគាំទ្រហើយក៏សូមសនុំពរឲ្យមហាជនក៏ដូចជាយុវជននឹងគាំទ្រនឹងចូលរួមតាមដានវីដេអូខ្លីៗជាពិសេសនឹងវីដេអូដែលបានជ្រើសរើសចេញពីការប្រកួតប្រជែងរបស់កម្មវិធីទូទាត់អប្សរានឹងបាទ
ឯកឧត្តមខ្វៃអតិថិជាប្រាប់ឲ្យដឹងថាស្នាដៃផលិតរបស់បេក្ខជនដែលទទួលជ័យលេខ2ទាំងអស់នឹងត្រូវបានផ្សព្វផ្សាយតាមរយៈកញ្ចក់ទូរទស្សន៍អប្សរាហើយពលរដ្ឋរាប់លានអ្នកក៏នឹងបានដឹងពីសារអប់រំនេះដែរហើយមួយទៀតគឺស្នាដៃរបស់គាត់នឹងយកទៅបង្ហាញនៅក្នុងស្ទូឌីយោក្នុងការប្រកួតប្រជែងដែលនៅក្នុងនោះយើងបានអញ្ជើញយុវជនដែលជាសិស្សនិស្សិតមកតាមគ្រឹះស្ថានឧត្តមសិក្សានានាហើយនឹងមកពីបណ្ដាខេត្តចូលរួមប្រកួតចូលរួមតាមដាននៅក្នុងការប្រកួតនេះអញ្ចឹងយើងបានពីរឯងខ្លួនឯងអ្នកផលិតផងហើយអ្នកដែលចូលរួមនោះជាយុវជនបានសិក្សាបានស្វែងយល់អំពីបញ្ហាបរិស្ថានបន្ទាប់មកគឺស្នាដៃវីដេអូរបស់គាត់នឹងយកទៅផ្សព្វផ្សាយទៅលើកញ្ចក់ទូរទស្សន៍ចឹងបានន័យថាសារអប់រំនឹងកាន់តែទលំទលាយទៀតតទៅទៅនឹងប្រធានបទរបស់យើងមនុស្សរាប់លាននាក់ដែលអាចបានទទួលនៅសារអប់រំស្ដីពីបរិស្ថាននេះសូមបញ្ជាក់ថាកាលពីចុងខែកញ្ញាកន្លងទៅក្រសួងបរិស្ថានបានបង្ហាញរបាយការណ៍របស់មន្ត្រីជំនាញបរិស្ថានថានៅរាជធានីភ្នំពេញសំណល់រឹងសំរាមប្រមាណ 2,700 តោនត្រូវបានបង្កើតឡើងក្នុងមួយថ្ងៃមួយថ្ងៃក្រសួងបរិស្ថានក៏បានអំពាវនាវដល់គ្រប់ស្ថាប័នពាក់ព័ន្ធប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានត្រូវចូលរួមគ្រប់គ្រងសំណល់ដែលខ្លួនបង្កើតឡើងឲ្យបានល្អត្រឹមត្រូវដើម្បីជៀសវាងការបំផ្លាញបរិស្ថាននិងបំផ្លាញសុខភាពសហគមន៍របស់ខ្លួន។